าหันนะตีบันพอดแนะมักดาวไปมีนบักยำแมนนี่คือเลือกตีมวยฮะได้ไปมีนบักยำบ้านเคลียร์ตัวพี่ขยำมันเชื่อภายในคนอายเด้ตัวจะโยนซ้อมก็เกิดมันดอได้จับตกเกียร์สับบันละอกระบอกบางปรองไปจ้าโรบังประเจมนุกมีนพอปิสนาเพียงเกงบ้านหมกควายวิมีนสกสารบักขยำขยำมาวนี้ขมีนปัฒนาไว้กลายปียกพระหมมอประโกจูนันเลียงเป็นตาตำนมนุกมีนสันดานเจ็ดละอ้อโดยบังประขยำใครแต่ตัวละบ้านซ้ำรงใครเปิลอ้อนเตรียมจำพลายเชิดตกขนมมันตกบองบองเจงบองประไตปิตาเลงอับบ้านช่างมาองจังกดไอ้หนังก่อนบัดบองบพันอยู่ไทยฮะไม่ก็ปกมันเถียบอาสังจังเอาไปงอมตัวจิกาละอ้อได้เกระบอปกเวียจังประมาณนั่งคลายจีระบอจึงรับเอาหมกมือเอาในกระไม้บองระหดแมนเตบองบ้องมันจ่ายโอนในขนมเปรย์นี่ต่อตะเตียดเต้บ้องหนึ่งยาวโอนแต่ในขนมสกปรกภูมิจมวยบ้องวิ่งขยำมันไตเต้ขยำคลายนะคลายปอบปุ่มมันดูใบเมียนเจ็บอักกรคลายอมเปอร์กับสำลับบ้องทะเนียแต่งอ้อบ้อง
องมันบันไดอ้อยนานาทัวบาปโอนไลน์โอนเกลจัดบองไฮปันตายเกษณีสู้สลับในขนมเปรย์นี่บองก็มันคำจัดโอนเองนะไฮบ้าโอนมันพร้อมแต่รู้ในขนมภูมิตีก็ให้แต่เจ้าบองมันบังคำโอนตีบองน่าจะแต่งโอนแบบบาดคลีอ้อยบองท้องหน้าปรุลึงลิกบ่อบาดมอดสงัดชังเรื่องเอาไว้สรีขังในบ่อหน้าโอนบาดคลีสันมาพิสูจน์บ่องรุ่นเรียกลังหน้าหน้าโอนกรณาบ่องตาจิ้งจัดมาแหลงโอนสวนแลสระใดรักขยมได้บัตรที่ไอ้บองประโจรมาปลุกขยมผมอายตรอมเคยในพิเศษเป็นนิรบกรขยมสอบเนี่ยไอ้ขยมสอบเนี่ยไอ้นะไรไปชับยกกระสายตอนนั้นก็เคยกาปัดเคลียร์ใจกฤษณีThank you.
กษณีบองชื่อโอนหายกาเปิดโอนจีมันนุ่งเปิดประกอบนะโอนพระบองตรองมาเมื่อฮันไอ้บ้านจะโอนคลายครวนเพื่อจะขมาดูชนะเรื่องรางแม่นอมไอ้โอนสงอมมารู้นายขนมเปรย์นี่หายคลายครวนเพื่อขมาลองเกอไอ้ดูชนะเบียเมียนแบงช่างไงนะคือวิกาดลางกาปิดับรำฉน้ำบนโอ้นี่ยีมามือกาเนาะโอ้นึงใส่ไปในตอนจีมวยนึงเอาปกมาได้ได้ที่นึงทายใส่กบเรียดไรมวยกาน้องเนียงโนจีพี่เลี้ยงเตียวบานเชียงจอยตรากันกอมถนอมถนังนึกปรารถนาโจเตียวสับกาดังใสกะใดโชตรึงรังขลวนปูนจำสับปีรวงหับกับมุกดอลใดสรงแห่งสรงเอาจึงสรงอลใสโนนึกไปตีมันใสซองจำตือดอบเตียงปรับเตียวกรุ่มเตียวเนื้อขนมลุมซ้อมสรอนน้องเยจีมาได้เตียวเมียนรบบ้องก่อนใส่รูปสรอนเมียเมียเมียเจ้ามากรมโจ้ความเตียงเยอะให้ลูกเมียเริ่มประหยัดทุนพ่อไอ้โยกบัตรสี่ในตัวช่วยกาเปียคือในยืนพ่อไม่ทำจะกูแหละด้วยล่ะโจปูนตะโกนกำเจงมานะปูนเห็นดังให้นะโกนนะจ้าโจดะชาประโกนสาวหับมีอะไรเพียบเลือกถอยซะนะจะไม่เอามิงสบายนะได้ขยำมาช่วยลูกทั้งปีมันตอนป้าอ่อนเสร็จป้าอ่อนกำเปรียหายบอลเป็นตาวสายก่อคือจีก้นสาวเมียนึกนึงเกษณีไอช่วยมือโผล่ตั้งปีผ่องอำมือแล้วมีจับไปเป็นนุกมาบังมาบางไอ้ขยมตั้งปีเนี่ยบังผ่องมารู้ในขนมเตี้ยบางใบเดือดสาการรู้ในไอ้สกสารบังมากวาดไปแต่คลายครุ่นถวยจิกขมาตามลองตามบรรลัยปุ่นเนี่ยสรบได้โจรมากระบายกระบายวิมินนี่ระหดระเกคลายระอาอมทาขนมเปรย์สะสุดนี่มีนขมาปรีใบใสเกก็แรงเฮียนมาระหดหายเกก็บานดักชมเปรย์นุทาเย็บเปรย์ไตหาวเปรย์ไตหาวนี่จะเรื่องราวมวยกู้ไอ้คลอดสันปะสันจะอเมเจ้าได้เดชานุเวียนรู้มองนั่งสำลับเพียซองสักเอาอย่าปุ่มมาได้โอนเชี่ยเหมือนคานไล่กองไอ้บองปีรุมงอบรายการมันจองปีโอนจองบ้านแต่สกัดสกปรกเนาะปีนี้บองจะมาขนมจัดให้ปปนระบบบองคือมนุษย์เหมือนมันขมอยปีไปสายโดยเนี่ยสกปรกในเย่เต้อ๋อนังน้องบองแต่อ้อยเคยเคลียงมีปรักได้เอาปกมาได้อ๋อนบ้านเรือซาตกในตีนุฮึกูไอ้กระดาวกับไฮแมนไอ้เล่าเนี่ยเนี่ยสรุปตั้งอ๋อนอนหน้าก็กี้สั่นลังโจจัดอาบุพันธ์ใส่กินุได้แล้วบองสัวขยมสองสายถาขโมยใส่ปีนั่นนึกน้องปรีนุเชื่อมนุ่มแมนจิตดัง
ដេះផ្ដាស់មិនដែលមានមនុស្សឯណាទៅរស់នៅកណ្ដាលព្រៃខ្មោចនោះកើតទេបងសួរឲ្យភ្លេចហើយនៅកាលដែលយើងខ្លាញ់ខ្លួនធ្វើជាចោរចូលទៅប្លន់ផ្ទះដង្ខៅព្រៃគុកនោះគឺវាមានកូនត្រី2នាក់ហើយយើងសម្លាប់តែប៉ាពួកនិងឪពុកម្ដាយរបស់វាទេឯចំណែកកូនវា2នាក់នោះមិនដឹងពួននៅឯណាខ្ញុំមិនបានសម្លាប់តតែសោះមែនហើយតែប្រហែលអាមេអាថងសម្លេះវាបាត់ទៅហើយតែខ្ញុំសង្ស័យថាមេទាំងពីរនោះនៅរស់ដោយយកទាំងសោមាសពិតប្រកបជាប់ជាមួយផងព្រោះស្ដាយណាស់ជីកស្មៅមិនបានជីកទាំងរឹសបើអញ្ចឹងល្អមួយយ៉ាងដែរតោយុបនេះល្អណាស់បើសម្រាប់មែនយើងនឹងខ្លាយជាមហាសេដ្ឋីហើយជន់នេះស្អីបងត្រឡប់ទៅភូមិវិញហើយអូនព្រួយខ្លាចតែបងមិនត្រឡប់មករកអូនវិញទេបងប្រហែលជាទ្រាំនៅភូមិមិនបានយូរទេព្រោះបងនឹកអូនឆាប់ត្រឡប់មករកអូនវិញណាបងកំព្រួយជឿបងចាស់បងទៅមិនយូរទេបងនឹងត្រឡប់មករកអូនវិញក្រោយពីបងបញ្យលពួកអ្នកស្រុកឲ្យជឿថាអូនជាមនុស្សពិតប្រាកដហើយបងនឹងត្រឡប់មកយកអូនចូលទៅភូមិវិញយើងចិត្តខ្លាយជាឪពុកម្ដាយគេហើយដូច្នេះបានជាអូនព្រួយខ្លាចកូនយើងកំព្រាឪពុកហ៎យើងមានកូនហើយដែលបងអត់ទៅណាទេថ្ងៃនេះតែទៅអត់ទៅណាទេខ្ញុំមានការជួបលបងឯងតែត្រាបងប៉ាបងមកផាន់ត្រឡប់មកវិញហើយអូបងផាន់ឯងត្រឡប់មកវិញហើយបានស្អីខ្លះទៅចុះឯណាឆ្នាំមិនឃើញបាទបានរៀបឆ្នាំច្រើនណាស់លោកពូតែខ្ញុំទុកនៅខាងក្រៅផ្ទះឯណោនេះក្មួយមកនេះប្រជាជនក្នុងភូមិគេរងចាំឆ្នាំបុផាន់ឯងសម្បើមណោះស្រស់ហ៎មើលទៅរៀបចំបាយទឹកឲ្យបងផងតើអាលនឹងទៅដោះឆ្នាំព្យាបាលអ្នកស្រុកបុផាន់មើលទៅឯងទៅជាអស់កម្លាំងហើយទៅរកបាយទឹកសិនទៅក្មួយអេស្រស់ឈប់សិនស្រស់លោកពូការពុតប្រពន្ធខ្ញុំដែលនៅក្នុងព្រៃនោះជាមនុស្សទេគឺជាមនុស្សពិតប្រាកដណាលោកពូអេអាចគាត់និយាយតែពាក្យដដែលបើវាជាខ្មោចទៅហើយមិនចាំបាច់ឯងស្រែកក្តែងក្តែងថាវាជាមនុស្សនោះទេឯងដឹងទេថាអញខ្មាស់គេពេញមួយភូមិទៅហើយគេសើចចំអល់អញថាអញមានក្មួយប្រសាជាខ្មោចព្រាយបិសាចណាប្រពន្ធខ្ញុំនាងគឺជាមនុស្សប្រកបណាការពិតនាងទាំងពីរជាកូនដង្ខៅព្រៃគប់កាលពី15ឆ្នាំមុនម្ល៉េះតែត្រូវចោលចូលប្លន់សម្លាប់អស់មកផ្ទះកូនលោកដង្ខៅប្រកបមែនណាបបផាន់ពិតប្រាកដណាស់នាងថែមទាំងបង្ហាញខឹបមាសពេជ្រគេពីឪពុកនាងមកឲ្យខ្ញុំមើលថែមទៀតផងមាសពេជ្រច្រើនណាស់មួយជីវិតនេះទោះជាដេកចាយក៏មិនអស់ដែរអើបានហើយពូជឿសម្ដីឯងហើយឆាប់ទៅរកបាយទឹកទៅក្មួយណាស់បាទឯនេះលោកបងស្រងម៉េចក៏អូនមិនញ៉ាំបាយជាមួយបងអូនលេបបាយមិនចោះទេព្រោះអូនភ័យខ្លាចបងមិនបានសេចក្តីសុខគ្មានរឿងអីអាក្រក់សម្រាប់បងទេទៅអនាគតមានតែរឿងភ្លឺត្រចះត្រចង់អូនគិតទៅមើលកេសនីប្រពន្ធបងជាអតីតកូនរបស់ដង្ខៅព្រៃគុកបើបងមានបានទៅក៏បងមិនចោលអូនស្រស់ឲ្យលំបាកដែរហ៎ម៉េចក៏អូនយំស្រស់យំព្រោះស្រស់តូចចិត្តកើតមកមួយជាតិនេះស្រស់មានតែចិត្តស្មោះសរប៉ុន្តែស្រស់គ្មានមាសពេជ្រដូចគេទេកុំគិតអញ្ចឹងស្រស់ប្រឡប់ហើយតោះយើងទៅផ្ទះវិញអ្នកប្រឡាត
ជំរាបសួរសូមអញ្ជើញសូមអញ្ជើញលោកគ្រូពេជ្រស្ដាច់ឆ្នាំអញ្ជើញមកដល់ហើយចាមកដល់មុននេះបន្តិចអ្នកប្រឡាតអ្នកមាននាងកូនស្រីខ្ញុំគ្រុនលងាទៀតហើយខ្ញុំមកនេះគិតថាមកសុំឆ្នាំលោកគ្រូក្មេងទៅព្យាបាលកូនខ្ញុំចាមានអីអ្នកប្រឡាតចាំខ្ញុំជួយបានជាមកទីនេះបងបបផាន់បងឆាប់ត្រឡប់ចូលទៅក្នុងព្រៃព្រៀមទៅបងឆាប់ទៅព្រៀមទៅហេតុអីបានជាស្រស់បណ្ដឹងបងដូចនេះស្រស់ស្អប់បងឯងត្រៃហើយស្រស់ស្អប់បងស្រស់ស្អប់បងណាបើបងចាប់ទុកព្រៃក្នុងព្រៃនោះល្អជាងស្រស់ទៅហើយបងឆាប់ទៅរកនាងនោះព្រៀមទៅស្រស់មិនចង់ឃើញមកបងទេស្រស់អូនមិនដែលនិយាយពាក្យនេះជាមួយបងទេតែពេលនេះស្រស់ត្រូវតែនិយាយសម្រាប់ស្រស់នឹងបងគឺចាប់ហើយបងចូលទៅក្នុងព្រៃរកព្រៃនោះចាស់ស្រស់ស្រស់មានមាសពេជ្រសម្រាប់បំពេញចិត្តបងទេស្រស់ស្នាប់បងសិនបងនៅតែស្រឡាញ់អូនក្នុងនាមជាប្អូនស្រីបងដដែលបានហើយស្រស់ឡើងចង់ស្ដាប់សម្ដីបងទៀតហើយជប់វេទឡប់ទៅចាំផ្ទះអ្នកក្រទៀតទៅមាសពេជ្រនៅក្នុងព្រៃកំពុងតែរងចាំបងពេលនេះបងមិនទៅជាដាច់ខាតបើស្រស់សពបងស្រស់សម្រាប់បងចុះមិនបាច់អូនមិនដេញបងទេបងនៅក្នុងភូមិនេះតទៅទៀតមិនបានទេបងត្រូវតែមានគ្រោះថ្នាក់ដល់ជីវិតព្រោះស្រស់សម្រាប់បងមែនទេបានបងសុខចិត្តស្លាប់ដោយសារស្នាដៃស្រស់ទៅចុះបងអូននាំគ្នាចូលអាវុធផានពិតជាមានឆ្នាំពឹសពលការពិតពិតប្រកាសមែនហើយអាបុផានេះវាជាអ្នកនាំឆ្នាំពឹសពលឆ្អាបស្អុយមកសម្រាប់បងប្អូនយើងហើយអូជួយមកអាបុផានជួយមកហើយវាមកហើយបងហើយអាលបងសួរហើយមិនបាញ់លាក់អាបុផានទៀតទេអោវាជួយមកដើម្បីឲ្យអ្នកស្រុកកាត់ទោសជួយមកអាបុផានបុផានហើយសម្រាប់ប្រពន្ធអញអញសោះទៅហើយបងប្អូនមានរឿងអីមានរឿងអីបងប្អូននៅក្នុងឆ្នាំមានជាតិពលក្មួយពូឯងនេះពិតជាមានបំណងចង់សម្លាប់បងប្អូនអ្នកស្រុកយើងហើយខ្ញុំមិនសុខចិត្តទេហៅវាចេញមកអើបើយ៉ាងដូច្នោះមែនបងប្អូនចាប់វាយកទៅសម្លាប់ចុះវាប្រកាសជាមានខ្មោចព្រៃបិសាចមកស្ថិតនៅក្នុងខ្លួនមែនហើយបងប្អូនហៅវាចេញមកចាញ់មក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 បងប្អូនទាំងអស់គ្នាវានៅហើយមានប្រពន្ធជាព្រាយបិសាចត្រូវតែសម្លាប់វាសម្លាប់វាទៅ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 នាំតែចង្អុលភូមិវាមានសម្លាប់វាទៅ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 បងប្អូនកុំទុកវាជាព្រាយបិសាចទេសម្លាប់ទៀតទៅទៅឯងសម្លាប់វាទៅទុកវាធ្វើអីមានព្រាយបិសាចឆាប់ចេញមកមកអញសម្លាប់ប្តីនេះឯងឥឡូវនេះហើយបើចង់ឲ្យប្តីនេះឯងមានជីវិតឆាប់បង្ហាញមកភ្លាមមកបងប្អូនទាំងអស់គ្នាយើងត្រូវតែកម្ចាត់វាចេញវានឹងហើយគឺជាព្រៃបិសាចសម្លាប់វាទៅសម្លាប់វាទៅសម្លាប់វាទៅបងទីនេះបងយ៉ាងម៉េចនឹងបងដូចជាឈឺពោះអូយពីបងហាញចឹងតែយើងត្រូវតែកិច្ចខ្លួនសិនព្រោះអ្នកស្រុកតាមសម្លាប់វិញចឹងចុះយើងគិតទៅកន្លែងណាបងកុំអាននិយាយមកតាមអូនសិនណាបងមកផាន់បងមកផាន់បងបងប្អូនទាំងអស់គ្នាបងមកផាន់គ្មានកំហុសអីទេស្រស់មិនបានធ្វើប្រដេបដាស់អញ្ចឹងបងប្អូនស្រាប់ខ្ញុំសិនបងមកផាន់ខ្ញុំមិនឲ្យបងស្លាប់ទេខ្ញុំសុំជិះស្លាប់ជាមួយបងស្រស់ឆាប់ត្រឡប់ទៅផ្ទះវិញទៅកុំគិតពីបងឆាប់ទៅទៅកូនស្រីចង់កាន់ជាអាបិសាចហ្នឹងហ៎ស្រស់ឆាប់ទៅផ្ទះវិញទៅក្មួយសាហាវណាស់ខោខើណាស់
អ្នកណាជាបិសាចអ្នកណាជាឃាតកោកាប៉ិតគឺមេចោកញ្ចាស់នេះហើយជាឃាតកោកូនចឹងអើយបងមិនចឹងសុំមិនស្រេចទេពេលនេះកូនត្រូវតែប្រាប់កាប៉ិតមើលវាមើលវាមើលវាមកទៅផ្ទះទៅផ្ទះអញក៏ដៅណាយោទៅផ្ទះស្រីបិសាចឆាបង្ហាញមកបងបើមិនដូច្នេះទេយើងសម្លាប់ដៃយើងឯងអើយតបងចឹងទៅមកទៀតបបងចេញមកមកស្រីបិសាចបើមិនចឹងទេអ្នកស្រុកទាំងអស់នឹងដុតព្រៃនេះបងចឹងមិនតាហើយសម្លាប់នាងឯងមិនឲ្យរួចខ្លួនឡើយតបងទៅមកទៀតទេម៉ែស្រីបើកុំគិតពីបងអីឆាប់ទៅជួយបងបផាន់ព្រៀមទៅបងបផាន់ចាំខ្ញុំទៅជួយគាត់ចុះបងស្រីបងស្រីបងយ៉ាងមិនតាយបងអត់អីទេបងបងស្រីចាប់ទៅជួយបងបផាន់ផងបើបងមិនចេញទៅទេគាត់នឹងត្រូវគេសម្លាប់មិនក៏នឹងឯងដឹងថាបងប្អូនយើងនៅទីនេះបងស្រីខ្ញុំមានបំណងល្អទេបើអ្នកទាំងពីរឆ្លាញ់បងបុកផាន់ឆាប់ចេញទៅជួយគាត់ផងបងស្រីអញត្រូវតែសម្លាប់នឹងឯងព្រោះនឹងឯងនាំអ្នកត្រឹមមកសម្លាប់បងប្អូនយើងព្រៃទៅស្ដាប់បងសិនកុំធ្វើផ្ដេសផ្ដាសណាកុំយកច្រឡំមកលេងខ្ញុំអីសោះខ្ញុំមកនេះដើម្បីជីវិតបងបុកផាន់បំបងប្រាស់យើងព្រៃទៅខ្ញុំទៅជួយបងបផាន់ទៅកុំបារម្ភខ្ញុំអាចជួយនាងបានណាបានយើងទៅប៉ុន្តែត្រូវធានាជីវិតបងស្រីយើងខ្ញុំពិតជាអាចជួយនាងបានទុកចិត្តចុះបងស្រីអូនទៅចុះទៅឲ្យលឿនយើងនៅទីនេះមិនបានទេគេអាចតាមសម្លាប់យើងយើងត្រូវតែទៅឲ្យឆ្ងាយពីទីនេះបន្តិចអូយអូបងត្រាំតិចតើអូបងអូបងទៅឡើងរួចហើយត្រាំតិចតើបងមកដល់កន្លែងនេះអស់អីហើយត្រាំតិចតើអូអូអូយអូយអូយអូបងគេស្រួលទៅអូអូយបងតាមតិចទៅមែបងអូយអូបងក៏ព្រួយលឺពេកប្រយ័ត្នពួកវាលឺណាបងប្រុងតិចទៅអូអូកុំស្រែកខ្លាំងពេកអូយអូតាមតិចទៅបងបិសាចបើមិនចេញមកទេយើងសម្លាប់បីនាក់ហើយអើយនេះមកបងមែននេះកូនប្រុសរបស់បងស្អាតណាស់ណែនាងចង់ធ្វើអីហ្នឹងឈប់សិននាងជីមិនចឹងអូជាស្លាប់ហើយជួយខ្ញុំផងបងប្អូនអើយជួយខ្ញុំផងបងប្អូនជួយខ្ញុំផងតែលោកបងប៉ាទៅបងផាន់ខ្ញុំជួយបងហើយបងផាន់ជួយណាស់ឲ្យបងគាត់ទៅសាហាវណាស់អាឃាតកោលែងអញទៅលែងអញទៅលែងអញទៅអញនឹងសម្លាប់ឯងបងបងផាន់បងគេស្នេហ៍ត្រៃប៉ែលមកធោអូនស្លាប់ចោលបងហើយអូនមកធ្វើអីមិនក៏មិនគេចខ្លួនអូនទុកចិត្តធ្លាប់ជាមួយបងបងប្អូនអើយកុំសម្លាប់ខ្ញុំខ្ញុំមិនមែនជាបិសាចទេខ្ញុំក៏ជាមនុស្សដូចបងប្អូនដែរបងប្អូនទាំងអស់គ្នាកុំយកច្រឡំតាមការញុះញង់
បងប្អូនដឹងទេកន្លងមកចៅបាត់មុខដែលតែងតែជាយីនៅក្នុងស្រុកភូមិយើងនោះគឺជាមេចៅគិរីនេះហើយផោះតាំងដែលមិនអាចប្រកែកបានគឺវាខ្វាក់ផ្នែកម្ខាងតាំងតែពីលោកដង្ខៅចៅវាត្រូវកាលពី15ឆ្នាំមុនម្លេះបងប្អូនអើយលោកឈប់ទៀតលោកបងឆាប់ទៅមើលភ្លាមទៅទៅឡើងទៅមើលលោកអំជួយបងបំផាន់ផងមានរឿងអីពួកអ្នកស្រុកបានធ្វើការមូលបកាច់ពូគិរីនិងពូសួរចោទថាបងបំផាន់ជាឃាតករដាក់ថ្នាំបំពុលក្នុងឫសឈើតែតាមការពិនខ្ញុំបានដឹងពីនាងស្រុកថាឃាតករនោះគឺជាពូគិរីនិងពូសួរទេឥឡូវនេះណាឆាប់នាំទៅព្រមទៅបាទហើយទាំងអស់កើតឡើងមកពីកូនអសូរហើយមិនត្រូវទុកជីវិតវាតទៅទៀតទេគ្រូអសន្នបានមកដល់ហើយយើងត្រូវទៅរត់គេចខ្លួនណាហឺជុំសិនលបងអាខ្ញុំមានរឿងតូចមួយដែលត្រូវប្រាប់លបងឯងណាអាយ៉ាវ៉ាកាបានណាស្ងៀមណាស្ងៀមបញ្ជូនវាទៅសាលាស្រុកកាត់ទោះបាទទៅអេអូតើកេសនីអូកេសនីកេសនីអូកេសនីប្រហែលជាដល់ទីបញ្ចប់ហើយកេសនីអូខ្ញុំសុំមើលកូនខ្ញុំបន្តិចមកកេសនីយើងអស់មានឧបសគ្គអីទៀតហើយអ្នកបងមិនត្រូវនៅក្នុងព្រៃនេះតទៅទៀតទេតាំងស្មារតីរឹងប៉ឹងឡើយកេសនីកូនមានម្ដាយកូនប្រហែលជាត្រូវកំព្រាម្ដាយហើយបងបំផាន់កេសនីស្រស់អ្នកបងខ្ញុំអូនកេសនីបងមិនឲ្យអូនស្លាប់ទេឬឆ្នាំក្នុងព្រៃស័ក្តិសិទ្ធពិតជាអាចជួយជីវិតអូនបានកេសនីគេសនីអូនត្រូវស្លាប់ទេអូនអស់ចិត្តហើយទីបំផុតអូនស្លាប់ក្នុងរង្វង់ដៃបងអ្នកបងបងបំផាន់បងសន្យាជាមួយអូនមកថាគេសនីអត់ពីអូនទៅអ្នកបងស្រស់ជាម្ដាយដ៏ល្អរបស់កូនយើងអ្នកបងកេសនីស្រស់សូមអូនស្រឡាញ់បងបំផាន់អើយច្រើនជាងខ្ញុំបងអ្នកបងខ្ញុំសូមផ្ញើបេះដូងជាមួយនឹងស្រស់ហើយអ្នកបងកេសនីបងបងបំផាន់កេសនីអូនកេសនីកេសនីកេសនីអូនអ្នកនិពន្ធយើងខ្ញុំសូមថ្លែងអំណរគុណចំពោះអស់លោកអ្នកនាងដែលបានយកចិត្តទុកដាក់តាមដានសាច់រឿងរបស់យើងខ្ញុំបន្ទាប់ពីរឿងបីសាយក្រមុំអ្នកនិពន្ធយើងខ្ញុំសូមជូនចំណងដៃមាសថ្មីថ្មីទៀតគឺរឿងសំពងផ្កាចាឈាមអណ្ដែតនិងរឿងសក្រវា